Chimip soul cool nick cool thing ah. At the ngay nick him some twer bottom hang clay moy, slay bika pra pra, committee Google shit. Bang, chẳng mấy con bì tàu nick yum, the jay tay nè yum nay, nay Google shit. I know mong hang through through, away touchy committee Google shit. Bang, Google shit nick you chia committee moy, robot, committee Google.ហើយគេដាក់ឲ្យយើងប្រើជាសាធារណៈនឹងអត់គិតថ្លៃទេអញ្ចឹងយើងអាចប្រើបានគ្រប់គ្នាឲ្យតែយើងមានអ៊ីនធឺណិតហើយនឹងមាន account ឬក៏អ្នកនី Gmail អញ្ចឹងមានន័យថាអ្នកគ្រូលោកគ្រូអ្នកគ្រូទាំងអស់ដើម្បីអាចប្រើ Google Sheet នេះបានគាត់តែលោកគ្រូអ្នកគ្រូមាន Gmail ហើយត្រូវប្រើជាលក្ខណៈ onlineតើ Google Sheet នេះគេប្រើបានដោយបណ្ដៃខ្លះហើយវាជួយអ្វីយើងខ្លះអញ្ចឹង Google Sheet នេះគឺស្រដៀងគ្នាទៅនឹង Microsoft Excel ដែរគ្រាន់តែថា Google Sheet យើងប្រើទាំងក្នុងទូរស័ព្ទទាំងក្នុងកុំព្យូទ័រហើយគៀមទីឲ្យយើងប្រើ online ប៉ុន្តែ Microsoft Excel គឺយើងប្រើនៅក្នុងកុំព្យូទ័រហើយយើងមិនបាច់ online ទេមានន័យថាយើងប្រើអត់មាន internet ក៏បានអ្វីដែលសំខាន់ហើយពិសេសសម្រាប់ Google Sheet គឺយើងអាចប្រើវាច្រើនគ្នាបានមានន័យថាមនុស្សច្រើនគ្នាអាចធ្វើកិច្ចការនៅលើ Sheet តែមួយក្នុងរយៈពេលតែមួយនិងពីទីកន្លែងផ្សេងៗគ្នាបានអ្វីដែលសំខាន់និងពិសេសមួយទៀតនោះនៅពេលដែលយើងធ្វើហើយយើងអាចចែកឬក៏បង្ហោះឬក៏ share ទៅកាន់ភាគីផ្សេងទៀតឬក៏សិស្សរបស់លោកគ្រូអ្នកគ្រូបានដូចនេះអញ្ចឹងហើយបានជានៅក្នុងពេលបច្ចុប្បន្ននេះគេលើកទឹកចិត្តឲ្យបុគ្គលិកអប់រំជាពិសេសលោកគ្រូអ្នកគ្រូចេះប្រើ Google Sheet ដើម្បីអីដើម្បីយើងអាចផ្ដល់ភាពងាយស្រួលនៅក្នុងការបង្កើតមេរៀននៅក្នុងការបង្កើតតេសក៏ដូចជាឯកសារផ្សេងៗដោយប្រើរយៈពេលខ្លីនិងទៀមទាចំណេះដឹងខាងបច្ចេកវិទ្យាតិចតួចមានន័យថាប្រសិនបើលោកគ្រូអ្នកគ្រូប្រើ Microsoft Excel លោកគ្រូអ្នកគ្រូត្រូវការចេះកុំព្យូទ័រនិងចំណាយថវិកាសម្រាប់ទិញកុំព្យូទ័រទៀតតែសម្រាប់ Google Sheet នេះលោកគ្រូអ្នកគ្រូគ្រាន់តែមានទូរស័ព្ទដៃsmartphone ហើយមានអ៊ីនធឺណិតនិងចេះចំណេះដឹងខាងអ៊ីនធឺណិតនេះតិចតួចលោកគ្រូអ្នកគ្រូអាចប្រើបានបាទអញ្ចឹងនៅក្នុងវីដេអូបន្ទាប់ខ្ញុំនឹងនិយាយអំពីរបៀបដែលយើងអាចទាញយកនិងដំឡើងកម្មវិធី Google Sheet នេះនៅក្នុងទូរស័ព្ទរបស់យើងបាទអរគុណ